បាច់គុណចិនជាក្បាច់គុណសម្រាប់វាយលុកសត្រូវមានសមត្ថភាពអាចការពារខ្លួនពីសត្រូវបានក្បាច់គុណឡុងជាជាក្បាច់សម្រាប់មនុស្សដោយដៃទទេបន្ទាប់មកក្បាច់ថៃឈីគឺយានក្រោយមេឃមុនបង្កើតដោយចាងសានប៉ុងប៉ុន្តែមានកំណត់មួយទៀតថាតាមការរៀនក្បាច់គុណចំនួនថ្មីក្បាច់ថៃជីគឺមេឃមុនឆេងក្រោយបង្កសង្គ្រាមនៅស្រុកហឺណានមានគ្រួសារតកូលឈិនបានបង្កើតក្បាច់ថៃជីនេះក្បាច់ថៃជីពោពេញទៅដោយប្រយោជន៍ក្បាច់គុណមានគុណធម៌អាចជួយឲ្យសុខភាពល្អសាច់ដុំពោពេញទៅដោយកម្លាំងចលនារហ័សរហួនទន់បង្ក្រាបរឹងអាចទប់ទល់ការវាយស្មក់ពីសត្រូវជ័យកម្លាំងសត្រូវដួលសត្រូវបានអេជាចាញ់បុកងាប់អត់សងទេបុកងាប់អត់សងទេអាខោក្នុងនេះស្អាតមែនសម្រាមទៅអីយ៉ាអេឯងមានចេតនាបុកយើងហ៎មើលទេមើលទេចេញឲ្យឆ្ងាយចេញឲ្យឆ្ងាយទៅអីយ៉ាអើពួកធំហើយមិនឆាប់តកើតទេហ៎បុកកូននេះឯងឲ្យស្លាប់តែហ្មងយើងបុកកូននឹងឯងឲ្យស្លាប់កូនចង្រៃអីយ៉ាអីអូយអីយ៉ាអាចង្រៃយោអីបាយចកេះអញអើយអី អេមិនក៏ឯងដេញដេញចឹងហ៎ដេញដេញស្អីខ្ញុំកំពុងតែជូតកង់ខ្ញុំតើអូកង់របស់ឯងស្អាតណាស់គឺតំណែងនាំចូលរបស់ពុកខ្ញុំក៏មកយកមកពីយ៉ាងហើយយ៉ាងមិនដែរស្អាតដែរទេទៅសាលាជាមួយខ្ញុំមកយ៉ាងខ្លាំងណាស់ហើយពិតជាស្រួលមែនទុនទុនស្រួលមែនហើយអីយ៉ាហើយហើយអ្នកគ្រូប៉ះខ្ញុំទេអីអាយ៉ាងម៉េចខ្ញុំទិញសនអ្នកគ្រូ4 10យ៉ាងម៉េចដែរអូនសួស្តីសួស្តីសួស្តីអេមើលទៅណែកុំព្រិចភ្នែកឲ្យសោះណាសួស្តីអ្នកទាំងអស់គ្នាអើចាំម៉េចអើសុំទោសផងសុំទោសផងសុំទោសផងនេះជាស្ទីលជីកង់ម៉ូតថ្មីណែខ្ញុំលោតខ្ញុំលោតណាខ្ញុំលោតឲ្យមើលចាំមើលអាខ្ញុំលោតខ្ញុំលោតខ្ញុំលោតឆិនឈៀនចុងយើងមិនឲ្យឯងខ្លាំងជាងយើងទេឯងហ៊ានប្រយ័ត្នខ្មាស់គេណាវើយហ៎យ៉ាងម៉េចហ៎ពុកយើងខ្លាចយើងឯងមិនខ្លាចយើងទេយើងមិនដែលខ្លាចអ្នកណាទេយើងនឹងបុកឯងឲ្យងាប់អាចចង្រៃយោអីយ៉ាហ៎យ៉ាយើងចាក់ឯងឲ្យងាប់អើយើងខ្ទាស់កង់ឯងហ៎យ៉ាងម៉េចតើកង់យើងលុយដែរទេហើយលឿនទៀតផងឯងឲ្យយើងល្បីឬក៏អត់ឯងកុំសង្ឃឹមឲ្យសោះហ៎យ៉ាងម៉េចអីអអឺយ៉ាងម៉េចឲ្យយើងល្បីឬក៏អត់ហ៎កុំសង្ឃឹមឲ្យសោះហ៎យើយើងវាយឯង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 វាយអីអើយអើយយ៉ាងម៉េចប៉ណ្ណឹងពេញចិត្តទេទប់ឲ្យជាប់ហ៎ទប់ឲ្យជាប់យើងវាយឯងឲ្យស្រួលយើងធាក់ជើងទាត់ឯងយ៉ាងម៉េចហ៎អីយ៉ាអាឡាប់ទៅអីយ៉ាកូនសិស្សមួយច្បាប់ឯងល្បីមិនដល់យើងទេសាច់ដុំយើងធំជាងឯងឲ្យមើលទៅនេះហើយដំឡូងឯងក៏ទៅជាងយើងដែរហេហេនៅមានរឿងមួយទៀតយើងសាហាវជាងឯងណារឿងអីវាយប៉ូលីសអីចឹងក៏បានដែរហេអាមួយនេះរបស់យើងធំជាងគប់ព្រមគ្នាអីអើយហេឯងងាប់ហើយម្ដងនេះប្រាប់ថាកុំឲ្យវាយប៉ូលីសឯងនៅវាយទៀតណែឯងយ៉ាងម៉េចហ្នឹងគឺគេម្នាក់នេះមិនខ្ញុំទេចង្រៃយកអឺអើឯងជាអ្នកគប់យើងគ្មានតែបងជាមួយខ្ញុំទេគឺអាចង្រៃនោះអាចង្រៃយកត្រៀមដេកគុកជាមួយយើងឲ្យហើយទៅគ្មានតែបងជាមួយខ្ញុំទេកុំបកាយឲ្យសោះទេជាមួយយើងទៅមកឲ្យឆាប់ឡើងទៅចង្រៃយកមកអើគ្មានតែបងជាមួយខ្ញុំទេយើងបកាយជាងឯងណាឯងមើលយើងសងសឹកឯងហ៎ទៅលឿនទៅអាចង្រៃយកអ្នកណាឲ្យឯងក្រត្រូវតែខំប្រឹងទើបបានដូចគេហើយត្រូវតែខំប្រឹងតទៅទៀតអីយ៉ា ប្រយ័ត្នប៉ាឯងដឹងជេរឯងមិនខានទេហឹមអំបិល50បាវនេះដាក់ឡានត្រៀមនាំតំណែងចេញហេមិនព្រិលភ្នែកទេដឹងអីមិនមែនព្រិលភ្នែកទេគឺលបងអន់នឹងណាអាប្អូនបងប្រុសប៉ណ្ណឹងគ្នាល្អទេកុំទាត់ផ្ដេសផ្ដាស់ឲ្យសោះណាណែឆាប់ទៅសម្រាប់ទៅមិនជាការលេងសើចរបស់ឯងទេបងប្រុសណែអេទទួលមួយទៀតទៅអាយ៉ាហើយយកមួយទៀតទៅអាយ៉ាឯងហ៊ានសាឡបងក្បាច់គុណជាមួយនឹងយើងផងឯងយកទៅអាយ៉ាអើហ៊ានសាឡបងជាមួយយើងផងឯងចាំមើលតើអ្នកណាលីបានច្រើនជាងហើយលឿនជាងបានយកមួយទៀតបងខ្វះមួយហើយយកទៅណាឯងចាំមើលយើងឯងឯងចាំមើលយើង